ជម្រាបសួរប្រិយមិត្តសូមស្វាគមន៍មកកាន់ Channel Camryville បើតាមការរៀបរាប់របស់លោកតាកុកឡុងជាគ្រូចិត្តសាស្ត្រដ៏ល្បីនៅភ្នំពេញបានព្យាករឆ្នាំទាំង12នៅឆ្នាំ2021នេះលោកគ្រូបានមានប្រសាសន៍ថានៅឆ្នាំនេះទិសដៅល្អគឺមានទិសខាងជើងនិងទិសខាងត្បូងរីឯទិសខាងកើតនិងទិសខាងលិចមិនសូវជាល្អនោះទេដូច្នេះបើលោកអ្នកចង់សង់ផ្ទះគួរសង់បែរមុខទៅទិសខាងជើងឬទិសខាងត្បូងទើបមានភាពល្អប្រសើរនៅឆ្នាំនេះសម្រាប់បុគ្គលដែលកើតឆ្នាំរកាក្នុងឆ្នាំ2021នេះក៏មានភាពល្អប្រសើរដែរបើសិនជាចង់ដាក់ទុនរកស៊ីអ្វីមួយគួរប្រយ័ត្នកុំដាក់ទុនរកស៊ីជាមួយនឹងឆ្នាំថោះឬកិច្ចសន្យាអ្វីមួយត្រូវតែសរសេរឲ្យបានច្បាស់លាស់មុននឹងយើងសម្រេចចិត្តសម្រាប់អ្នកដែលធ្វើការរៀបការវិញអាចទទួលបានដំណែងនិងបុណ្យស័ក្តិឡើងខ្ពស់តែត្រូវចេះប្រយ័ត្នប្រយែងទៅលើផ្នែកសុខភាពរបស់ខ្លួនផងដែរក្នុងឆ្នាំនេះនឹងមានទេវតាខ្លាសរដែលចិនហៅថាគ្រោះថ្នាក់ចរាចរណ៍ចូលប្រយ័ត្ននៅរាល់ការធ្វើដំណើរទាំងជិតទាំងឆ្ងាយនៅឆ្នាំនេះទិសខាងលិចមិនសូវជាល្អប៉ុន្មាននោះទេតែចំពោះឆ្នាំរកាបើប្រកបរបររកស៊ីវិញទិសខាងលិចអាចថាចម្រើនគួរសមផងដែរដើម្បីកាន់តែលម្អិតនោះប្រិយមិត្តសូមស្ដាប់ប្រសាទទាំងស្រុងរបស់លោកគ្រូទាំងអស់គ្នាដូចតទៅឆ្នាំ2021 21ខែ2ថ្ងៃ3យប់ម៉ោង 9:10 ដល់ 11 ម៉ោង 9អ្នកដែលកើតម៉ោងហ្នឹងគឺចិនហៅចិនហៅចូលឆ្នាំឆ្លូវហើយទោះបីមិនទាន់ចូលឆ្នាំក៏ដោយយើងទៅលេងកំពង់ធំដល់ម្លងបារាយកំពង់ថ្មតាំងកសាំងគេហៅខេត្តកំពង់ធំហើយហើយឆ្នាំណាខ្លះយើងហួសកំពង់ធំទៅដល់សណ្ដានក៏មិនទាន់ហួសខេត្តកំពង់ធំដែរអញ្ចឹងចិនគេហៅចិនហ្នឹងគឺគិតតាម8អសរបច្ចឺហើយនឹងអសរ4គឺឈានចូលលិឈុនហើយចិនគេដកជើងធូបខ្មែរដូរជើងធូបនៅថ្ងៃ5ខែ2ថ្ងៃពុហោះអញ្ចឹងគឺសែនធំគឺខែ2ថ្ងៃ11ចូលឆ្នាំឈៀវអ៊ីតហ្នឹងគឺថ្ងៃខែ2ថ្ងៃ12 2021នេះបើតាមទិសគឺល្អជើងត្បូងកើតលិចមិនសូវល្អម្ល៉េះហើយយើងបើសិនជាសង់ផ្ទះជើងត្បូងល្អជាងលិចកើតលកាក៏ត្រូវជាមួយកោដែរសាហៈបើសិនជាយើងអាចហ៊ុនជាមួយគេគឺដាច់ខាត់កំហ៊ុនជាមួយមនុស្សឆ្នាំថោះកិច្ចសន្យាអីសេឲ្យច្បាស់លាស់ចំពោះអ្នកដែរនយោបាយឬក៏អ្នកគ្រប់គ្រងក្រុមហ៊ុនក៏ដោយនេះក៏ដោយបុណ្យស័កហើយឡើងខ្ពស់ប៉ុន្តែកំអុយដូចមន់អញ្ចឹងមួយថ្ងៃហូបរហូតដល់ចូលទ្រុងម្ល៉េះហើយយីអូនល្អយើងត្រូវប្រយ័ត្នសុខភាពផងហើយឆ្នាំនេះគឺមានទេវតាខ្លាសរតែចិនហៅថាគ្រោះថ្នាក់ចរាចរណ៍នេះចូលមកខ្លួនយើងបើមិនឡើងបើទៅវត្តភ្នំក្រុមដោះគ្រោះកុំទៅព្រះស្វាមីមកគូបើទៅតាខ្មៅអានឹងអត់អីទេហឺថ្ងៃហឺខែសួរគ្រូរបៀបឧបកិច្ចឆ្នាំនេះខាងលិចមិនសូវល្អទេតែចំពោះមាន់បើសិនជាទិញផ្ទះឬក៏ហោស៊ីនៅខាងលិចឯកគួសម
สรบเมาฉน้ำนี่ได้ชงคลังเจียงเก้คือปอแปะโกจวนฉน้ำปนใต้ปอแปะกาจันบุญให้หนังหาแผมเทียดพลึกเทียดเมียเบอร์โกไว้กาไปแผมเทียดเมียมาปวนบุญหอยใส่ซับปมบุญเทียดพลึกปนใต้ใส่ซับปมบุญนั้นស្រីក៏ដោយប្រុសក៏ដោយបើការខុសភាកច្រើនគឺមេម៉ាយម្លាយសុំអ្នកដែរឆុងនឹងគឺជាអ្នកដែរល្អនឹងក៏កុំភ្លើតភ្លើតសុំអរគុណចា៎ចាលោកតាប្រធានចារ្យនាងខ្ញុំក៏ចង់ដឹងដែរដោយសារតែក្នុងឆ្នាំថ្មីនេះលោកតាបានមានប្រសាសន៍ថាឆ្នាំពពែគឺឆុងខ្លាំងជាងគេអញ្ចឹងសម្រាប់អ្នកដែលឆ្នាំពពែនេះចាគឺឆ្នាំមុំែនេះតើត្រូវធ្វើយ៉ាងណាដើម្បីកាត់ឆុងកុំឲ្យឆុងក្នុងឆ្នាំថ្មីបាទសូមអរគុណអ្នកដែលឆុងហ្នឹងបើយើងដឹងឆុងហើយគឺត្រូវសែនទេវតាហើយគ្រូខ្លះគេមានយន្តអញ្ចឹងសែននឹងគឺ9កើតឬក៏15កើតចិនសែនទី2ហ្នឹងគឺខែ9 19ចិនខួបទេវតាហើយសែនលើកទី3ហ្នឹងគឺថ្ងៃ24ខែ12ទេវតាឡើងឋានសួគ៌ចា៎អញ្ចឹងយើងក៏កំភៃពេកកំហ៊ានពេកអ្នកដែលឆុងហ្នឹងគឺប្រយ័ត្នគង់ប្រហែសប្រហោងដូចខ្ញុំប្រាប់ឲ្យតំ3ខសិនក្រៅពីនឹងចាំមើលទៀតឧទាហរណ៍សង់ផ្ទះជួសជុលកុំសាក់សពក្តាមមកឈូសបំមិនមែនម៉ែឪដូនតាយើងមិនទៅគេថាយើងអកតញ្ញូអាពីពីកុំកំដរគេចិនឲ្យតែលាក់ឆុងតំ3ខនឹងសិនចា៎ចាលោកតាប្រតិចារមួយវិញទៀតសម្រាប់ឆ្នាំថ្មីនេះលោកតាបានរៀបរាប់ទាំងឆ្នាំទាំង12ទៅនឹងរាសីរបស់ពួកគាត់ហើយអញ្ចឹងសម្រាប់អ្នកដែលមានលៀបសំណាងក៏ដូចជាមានដូចថាគាត់ទទួលជោគជ័យនៅក្នុងឆ្នាំថ្មីរាសីគាត់ខ្ពស់ទៅដែរអញ្ចឹងគាត់ធ្វើយ៉ាងណាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបាននៅលៀបសំណាងនិងជោគជ័យទាំងអស់នោះទី1យើងត្រូវក្លាហានព្រោះបើកភ្នែកបើកមាត់គឺត្រូវចំណាយហើយម្ល៉េះហើយយើងកុំឲ្យចំណាយច្រើនជាងចំណូលពិសេសអ្នកដែលជាអ៊ុនល្អគឺរោស៊ីចុងកាគឺវេទនាណាស់បុកម៉ាក់ធ្វើធៀបបាញ់ងាប់ខ្លួនឯងក៏ច្រើនម្ល៉េះហើយបើសិនជាយើងចំោះមិនក្រាស់ស្ដាងឃើញហ៊ុនហើយចកាក្រមហ្នឹងអត់ងោអត់មានខ្នងទេអត់មានស្អីគេប្រចាំទេអ្នកដែលយល់ល្អហោស៊ីធុយកលុយទៅផ្ញើធនាគារទៅបើសិនជាឲ្យលុយប្រចាំដូចថ្ងៃមុនអញ្ចឹង2អ្នកណេះបាញ់គ្នាងក់ចា